មេខៈប៉ុនមីថ្ងៃអ្នកខត្តរឹកធ្វើបុណ្យរំលឹកហេតុពីប្រការដែលព្រះសម្ពុទ្ធវិសុទ្ធថ្លៃថ្លា មានកង្រណាសង្គ្រោះសត្វលោកមេខៈប៉ុនមីប្រជុំសាវកសន្និបាតជាងនៃព្រះមានជោគប្រកបដោយអង្គសង្ឃច្រើនកគោកឆ្លងផុតចាងលោកមិនមានអាល័យមេខៈប៉ុនមីថ្ងៃព្រះសង្ស្តាទ្រង់ត្រាស់វាចាមិនមានទុកភ័យដាក់នៅអាយុសង្ខារនោះនៃក៏ក្រើកផែនដី10000ចក្រវាលមេខៈប៉ុនមីមានហេតុប្លែកប្លែកអង្គចាចំឡែកមានក្នុងសាសនាជាប់ដោយព្រះគុណនៃព្រះសម្មាសម្ពុទ្ធនោះណាករណាក្រៃលែងមេខៈប៉ុនមីមានចិត្តសិទ្ធិជ្រាំងថ្លាគ្រប់គ្នាគោរពកោតក្រែងបូជាព្រះអង្គនិងសង្ឃគុំដែងមានចិត្តស្ងប់ស្ងែងបូជាដល់គុណមេខៈប៉ុនមីក្រុមពួងសង្ឃជីបរិស័ទមូលមីប្រសើរពេកពុនប្រព្រឹត្តបូជាអនកាយបន្ទុនទឹកចិត្តទុនភ្លុនដល់អប្របីមេខៈប៉ុនមីចំរានកុសលលះកាត់កងវល់ខំប្រឹងលោកលៃធ្វើពេលវេលាឲ្យមានតម្លៃពីព្រឹកដល់ថ្ងៃដោយមិនប្រមាទមេខៈប៉ុនមីមានន័យខ្លាំងណាស់ព្រះអង្គទ្រង់ត្រាស់នៅព្រះអវាទប្រាប់បេះដូងធម៌ក្នុងសន្និបាតបរិសុទ្ធស្អាតវិសេសវិសិទ្ធអាសាទវិសាខមៀងខាំងប៉ុនមីសាវកប្រុសស្រីប្រឹងទូមានចិត្តឲ្យបានថ្លាស្អាតផុតចាងទុច្ចរិតមិនមានវិបត្តិនឹងបានស្ងប់សុខ។